បាទសួស្តីបងប្អូននេះសកម្មភាពបាទអាលើកម៉ាស៊ីនបាទគោស្នូលនំបាទគោគ្រឿងគោម្សៅគោស្នូលបាទអាយកទៅភ្នំពេញបាទប៉ុន្តែរើសឡានខុសបាទអត់បានរកអាអាមានកតុយគាត់ដាក់អាស៊ីណាទៅមានអីគាត់ដាក់ទៅលើដបូលនោះប៉ុន្តែអីទេបាទគាត់ចងគាត់ធានាមកស្អាត ចងឲ្យបាទដាក់ទៅអាជូនភ្ញៀវនំពេញបាទជូនភ្ញៀวนំពេញហ្នឹងហើយបើបងប្អូនត្រូវការបាទម៉ាស៊ីនគោគ្រឿងគោម្សៅគោស្នូលនំអីកុំភ្លេចតាក់ទងមកបាទនេះគឺអាស្អាតបាទមិនបាច់រញ៉េរញ៉ៃច្រើនបាទម៉ូទ័រតែមួយទេគឺកម្លាំងអូសបានហើយបាទគ្រឿងមួយខ្ទះហ្នឹងគឺអាចអូសបានហើយកម្លាំងវាខ្លាំងហើយស្អាត អឺនេះមុខ1ម៉ែត្របាទនេះមុខ1ម៉ែត្រមុខខ្ទះ1ម៉ែត្រនេះដាក់អាខ្ទះអឺអារៀងអឺក្រាស់បន្តិចបាទនេះសលែងដាក់អាយើងដោះផ្លែដោះអីមកយើងពាក់នេះបានដោះបានណាបងប្អូនដោះផ្លែដោះអីបានណាយើងមួលតែខ្ចៅមួយមកដោះបានណាដូច្នេះបងប្អូនបាទត្រូវការអី អា call មកបាទ012 49 14 85 097 7168 706បាទលេខហ្នឹងមាន Telegram ទាំងពីរបាទហ្នឹងហើយបងប្អូនតាក់ទងតាម Telegram មកបាទនេះយើងមានកុងតាក់កុងអីធ្វើឲ្យទៅមកស្រេចយកទៅគ្រាន់តែប្រើទៅបានហើយលបឿនវាប៉ុណ្ណឹងលបឿនវាចង់យឺតជាងហ្នឹងបន្តិចក៏បានឬមួយអា អាធម្មតានេះប៉ុណ្ណេះឯងលបឿនវាអត់មានវាច្រៀងនៅក្នុងនឹងបដ ாய் ដូច្នេះវាស្រួលបើយើងប្រើអាអាលបឿនអាប្រើភ្លើងបថយលបឿននោះអានឹងវាបថយបានប៉ុន្តែកម្លាំងវាវាចុះដោយសារវល់ភ្លើងវាអត់ពេញអានេះមកទៅ380យើងកែមក220ដូច្នេះវាខ្លាំងវាបានវាអូសតែប៉ុណ្្នឹងគឺខ្លាំងហើយបងប្អូន បាទហើយបងបំពេញតម្រូវការបានហើយយើងអូសមកផ្ទះពេញហ្នឹងគឺអត់អីទេស្នូលឬមួយម្សៅទេបាទសូម